សួស្តីបងប្អូនអរគ្នាខ្ញុំឈ្មោះប៊ុនម៉ាសប្ងៃខ្ញុំរស់នៅរដ្ឋកាលីហ្វ័រញ៉ាទីក្រុងឡុងបិចបងប្អូនទាំងអស់គ្នានៅក្នុងវីដេអូនេះខ្ញុំនឹងធ្វើការចែករំលែកតាក់ទងជាមួយនឹងបទពិសោធន៍របស់ខ្ញុំមុននឹងខ្ញុំមកដល់សហរដ្ឋអាមេរិកតើខ្ញុំនៅខ្មែរហ្នឹងខ្ញុំបានត្រៀមអីខ្លះចឹងបងប្អូនអរគ្នាជំហានទី1គឺខ្ញុំទិញសំបុត្រយន្តហោះសំបុត្រយន្តហោះនេះគឺខ្ញុំទិញបន្ទាប់ពីខ្ញុំទទួលបានវីសាភ្លាមបងប្អូនអរគ្នាហើយបន្ទាប់ពីខ្ញុំបានវីសារហូតដល់ខ្ញុំឡើងកប៉ាល់ហោះមកសហរដ្ឋអាមេរិកនេះមានរយៈពេល2ខែចឹងបងប្អូនអរគ្នាសំបុត្រយន្តហោះជាទូទៅគេ recommend ឲ្យយើងទិញយូរបំផុត3ខែហើយលឿនបំផុតគឺ1ខែបងប្អូនអរគ្នាកាលណាដែលយើងធ្វើអញ្ចឹងគឺយើងទិញសំបុត្រយន្តហោះបានធូរថ្លៃណាចំណុចទី2ដែលខ្ញុំបានធ្វើបងប្អូនអរគ្នាគឺខ្ញុំទិញវ៉ាលីហើយវ៉ាលីគឺខ្ញុំទិញមួយឈុតហើយមួយឈុតគេមានលក់3បងប្អូនអរគ្នាគេមាន size ទូច size កណ្ដាល size ធំអញ្ចឹងបងប្អូនអរគ្នាបើយើងទៅទិញរាយអា size កណ្ដាលថ្លៃជាងគេហើយខ្ញុំទិញមួយឈុតហ្នឹងហើយខ្ញុំទិញ size កណ្ដាល2ផ្សេងទៀតបងប្អូនអរគ្នាអញ្ចឹងវ៉ាលីខ្ញុំទាំងអស់5ដោយសារតែយើងត្រូវធ្វើការផ្លាស់ប្ដូរទីលំនៅមករស់នៅសហរដ្ឋអាមេរិកដំបូងអញ្ចឹងគឺយើងត្រូវការវ៉ាលីច្រើនតិចឯងបងប្អូនអរគ្នាអញ្ចឹងខ្ញុំមាន size កណ្ដាល3ហើយ size ទូចមួយក៏ដូចជា size ធំមួយបងប្អូនអរគ្នាចំណុចទី3គឺខ្ញុំទៅ Smart Shop បងប្អូនអរគ្នាគឺដើម្បីប្ដូរ physical SIM ខ្ញុំទៅជា eSIM ណាដោយសារតែនៅសហរដ្ឋអាមេរិកមនុស្សភាគច្រើនសឹងតែ90%ដែលគេប្រើ eSIM ហើយអឺមួយទៀតគឺខ្ញុំដាក់ roaming service បងប្អូនអរគ្នាដែលអា service ហ្នឹងគឺវាអនុញ្ញាតឲ្យយើងមានសេវាទូរស័ព្ទពេលដែលយើងទៅក្រៅប្រទេសហើយបងប្អូនទាំងអស់គ្នាប្រកាសជាឆ្ងល់ថាហាក់ខ្ញុំទៅដល់សហរដ្ឋអាមេរិកឯងចាំបាច់ត្រូវការ SIM Smart ហ្នឹងដើម្បីមានសេវាធ្វើអីចឹងបងប្អូនអរគ្នាគឺចំណុចទី1គឺខ្ញុំនៅតែប្រើ ABA ក៏ដូចជា ACLEDA ហើយសម្រាប់ social media ខ្ញុំដូចជា Facebook Telegram អីអីផ្សេងទៀតខ្ញុំឧទាហរណ៍ថាថ្ងៃណាមួយមានណាគេ hack ឬក៏អីចឹងវានឹងផ្ញើលេខកូដទៅលេខទូរស័ព្ទចាស់ខ្ញុំខ្ញុំសួរថាបើសិនជាអត់មានសេវាទេខ្ញុំបានអីមកវិញស្មើនឹង Facebook ខ្ញុំក៏ដូចជាកុងធនាគារខ្ញុំគឺប្រើលែងកើតដែរបងប្អូនអរគ្នាហើយចំណុចសំខាន់មួយទៀតគឺពេលដែលយើងទៅខ្មែរគឺវានៅមានសេវាធម្មតាយើងអត់ខ្វល់ខ្វាយរឿងថា OK យើងត្រូវទៅទិញ SIM ថ្មីអីទៀតទេបងប្អូនអរគ្នាគ្រាន់តែទៅដល់ខ្មែរ top up លុយតាម ABA មកប្រើ SIM យើងធម្មតាបានទាំងអស់ហើយរាល់ថ្ងៃនេះគឺខ្ញុំប្រើ eSIM 2បងប្អូនអរគ្នាគឺ eSIM មួយសម្រាប់ smart ហើយនិង eSIM មួយទៀតសម្រាប់សេវាទូរស័ព្ទនៅអាកាំងណាហើយរឿងទី4ដែលខ្ញុំបានធ្វើបងប្អូនអរគ្នាគឺខ្ញុំទៅបន្តសុពលភាពអត្តញ្ញាណប័ណ្ណរបស់ខ្ញុំណាអញ្ចឹងពេលដែលខ្ញុំទៅលេងខ្មែរលើកក្រោយគឺអត្តញ្ញាណប័ណ្ណរបស់ខ្ញុំគឺមានសុពលភាពស្រាប់អញ្ចឹងឧទាហរណ៍ថាថ្ងៃក្រោយយើងចង់ទៅលេងសៀមរាបអីគេត្រូវការអត្តញ្ញាណប័ណ្ណយើងដើម្បីកក់ hotel សម្រាប់អីចឹងគឺយើងមានអត្តញ្ញាណប័ណ្ណប្រើស្រាប់បងប្អូនអរគ្នាហើយបងប្អូនអរគ្នាសម្រាប់ driver license បើសិនជាចិត្ត expire ក៏គួរតែទៅបន្តឲ្យហើយទៅថ្ងៃណាមួយយើងទៅលេងខ្មែរយើងបើកឡានបានអញ្ចឹងណាហើយសម្រាប់ passport យើងមិនបាច់និយាយទេបើសិនជា passport យើង expire ក៏ខាងស្ថានទូតគេអត់ឲ្យ visa យើងមកដែរទី5ដែលខ្ញុំបានធ្វើបងប្អូនអរគ្នាគឺខ្ញុំទៅទិញខោអាវហើយកៅអៅហ្នឹងគឺខ្ញុំទិញ jacket ច្រើនបងប្អូនអរគ្នាដោយសារតែនៅអាមេរិកយើងដឹងស្រាប់ហើយអាកាសធាតុវាត្រជាក់ខ្លាំងហើយក្តៅក៏ក្តៅខ្លាំងដែរអញ្ចឹងយើងទិញខោអាវណាដែលក្រាស់ក្រាស់ហើយអាខោអាវណាដែលរៀងស្ដើងស្ដើងខ្លាំងត្រជាក់ត្រជាក់ទុកពាក់ខែក្តៅអញ្ចឹងណាមួយទៀតក៏វាជួយសម្រួលសេដ្ឋកិច្ចយើងដែរហើយបងប្អូនអរគ្នាដោយសារតែនៅស្រុកខ្មែរ jacket មួយល្បាក់ត្រឹម20 30រៀលតែនៅនេះមួយស្លឹកពីរស្លឹកបាត់លើហើយបងប្អូនអរគ្នាបងប្អូនអរគ្នារឿងទី6ដែលខ្ញុំបានធ្វើគឺខ្ញុំទៅបើកកុងធនាគារមួយទៀតដើម្បីឲ្យបាន2កុងធនាគារចឹងបើក្នុងករណីថ្ងៃណាមួយកុងធនាគារមួយណា down គឺខ្ញុំនៅសល់កុងធនាគារមួយទៀតសម្រាប់ប្រើអញ្ចឹងណាហើយសម្រាប់ចំណុចទី7គឺខ្ញុំត្រៀមស្បៀងអាហារបងប្អូនអរគ្នាគឺខ្ញុំបានត្រៀមមុនពីអាទិត្យមុនខ្ញុំឡើងកប៉ាល់ហោះមានដូចជាត្រីងៀតសសក់ចាវឆៃពៅគោងៀតឬក៏តាពាំងជូរអីហ្នឹងបងប្អូនអ្នកគ្នាដាក់មកឲ្យអស់មកព្រោះខ្ញុំដឹងថាមកដល់សហរដ្ឋអាមេរិកគឺរបៀបរបបនៃការញ៉ាំគឺអត់ដូចនៅស្រុកខ្មែរយើងទេបងប្អូនអរគ្នាគឺនៅនេះគេចូលចិត្តញ៉ាំក្រៀមគ្រាស់ដូចជាម្ហូប fast food អីចឹងណាប៉ុន្តែនៅស្រុកខ្មែរយើងយើងធ្លាប់តែញ៉ាំភាគច្រើនសឡទឹកសម្រាប់រឿងទី8ក៏ខ្ញុំជឿថាបងប្អូនអរគ្នាប្រកាសជាអត់ភ្លេចដូចខ្ញុំដែរគឺយើងយកលុយខ្មែរយើងដែលយើងមានទាំងអស់បងប្អូនអរគ្នាយើងយកទៅដូរ exchange វាទៅជាលុយដុល្លារហើយលុយខ្លះគឺយើងញាត់ចូលកុងហើយលុយខ្លះទៀតយើងទុកក្នុងកាបូបយើងទុកពេលយើងធ្វើដំណើរទៅសហរដ្ឋអាមេរិកចឹងគឺយើងត្រូវចាយវាតាម airport ចឹងណាចឹងយើងចាយខ្លះហើយយើងញាត់ចូលកុងខ្លះចឹងបងប្អូនអរគ្នាសម្រាប់សម្រាប់ខ្ញុំគឺខ្ញុំដកលុយសុទ្ធមកច្រើនដោយសារអីពេលដែលយើងមកដល់សហរដ្ឋអាមេរិកដំបូងគឺយើងអត់មានកុងចាយទេបងប្អូនអរគ្នាចឹងសម្រាប់ខ្ញុំណាដោយសារតែភរិយារបស់ខ្ញុំគាត់មានកុងធនាគារនៅអាមេរិកស្រាប់ចឹងខ្ញុំគ្រាន់តែដកលុយពីស្រុកខ្មែរមកបងប្អូនអរគ្នាលុយសុទ្ធណាហើយពេលមកដល់នេះគឺខ្ញុំដាក់ cash deposit ចូលក្នុងកុងគាត់សិនទៅខ្ញុំអាចចាយវាបដាសន្ននៅលើកាតគាត់បានហើយបងប្អូនអរគ្នាសម្រាប់ចំណុចទី9គឺការរៀបចំឯកសារណាដែលសំខាន់សំខាន់ដាក់ចូលទៅក្នុងវ៉ាលីបងប្អូនអរគ្នាអញ្ចឹងយើងដឹងស្រាប់ហើយវ៉ាលីមានពីរប្រភេទអាមួយគឺយើងហៅថា luggage ធម្មតាហើយនិងអាមួយទៀតគឺយើងហៅថា carry on ដែលអា carry on ហ្នឹងគឺគេអនុញ្ញាតឲ្យយើងអូសវាឡើងទៅលើកប៉ាល់ហោះជាមួយយើងណាអញ្ចឹងក្នុងករណីខ្ញុំដែលខ្ញុំរត់ឯកសាររបៀបគូទៅដឹងហ្នឹងគឺគេឲ្យឯកសារខ្ញុំពីរទី ទី1គឺ visa ដែលមាននៅក្នុង passport ខ្ញុំទី2គឺ yellow package បងប្អូនអរគ្នាអញ្ចឹងអាពីរមុខហ្នឹងគឺខ្ញុំដាក់នៅក្នុង carry on ហើយបងប្អូនអរគ្នាវាសំខាន់ណាស់បើសិនជាយើងធ្វើឲ្យអាពីរនឹងបាត់ពេលដែលខ្ញុំមកដល់ពលានអាមេរិកគឺគេអត់ឲ្យខ្ញុំជាន់ទឹកដីគេបងប្អូនអរគ្នាគេនឹងបញ្ជូនខ្ញុំត្រឡប់ទៅវិញហើយបងប្អូនអរគ្នាបងប្អូនអរគ្នានៅចំណុចទី10នេះក៏សំខាន់ដែរដែលមុននឹងខ្ញុំមកដល់សហរដ្ឋអាមេរិកគឺខ្ញុំបានត្រៀមចម្លើយហើយហីព្រោះអីខ្ញុំដឹងថាពេលដែលខ្ញុំមកដល់ពលាននៅអាកាំងនេះគឺគេនឹងសួរខ្ញុំថាហេតុអីបានខ្ញុំមកដល់ប្រទេសគេហើយអឺខ្ញុំយកអីមកតាមខ្លួនខ្លះអញ្ចឹងណាបងប្អូនអរគ្នាបងប្អូនអរគ្នាដូចសំមួយដងអញ្ចឹងបើសិនជាបងប្អូនអរគ្នាចូលចិត្តវីដេអូខ្ញុំកុំភ្លេចចុច like subscribe channel របស់ខ្ញុំម្នាក់មួយផងហើយខ្ញុំនឹងជួបបងប្អូនអរគ្នានៅក្នុងវីដេអូក្រោយទៀតអរគុណបងប្អូនអរគ្នាសម្រាប់ការទស្សនាbye bye.